រូបជំរាបសួរប្រិមត្តានិយមតាមដានស្ដាប់ព្រមានជំនះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាមើលអត់ចង់ស្គាល់ឯកឧត្តមហ៊ុនម៉ាណិតបើកម៉ូតូកង់3ឥណ្ឌាដឹកកូនកូនសបាយរីករាយពេញទីក្រុងបាទប្រិមត្តរបស់យើងលោកប្រកាសជាបានស្គាល់បាទឯកឧត្តមហ៊ុនម៉ាណិតជាមិនខានទេបាទគឺជាកូនប្រុសបង្កើតរបស់សម្ដេចនាយករដ្ឋមន្ត្រីនៅក្នុងនោះផងដែរបាទឯកឧត្តមមិនបាទបាយជានៅក្នុងថ្ងៃនេះបាទលោកធ្វើបាទដំណើរលក្ខណៈសាមញ្ញបំផុតបាទដោយដឹកកូនកូនជាទីស្រឡាញ់របស់ខ្លួនបាទដើរលេងពេញទីក្រុងតែម្ដងដោយគ្រាន់តែជីបាទតុកបាទកង់3ឥណ្ឌាបាទនៅលើដងវិថីមួយចំនួនបាទដែលមហាជនមួយចំនួនពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបាទបន្ទាប់ពីលោកបាទធ្វើដំណើរនៅលើដងផ្លូវដោយមានលក្ខណៈសាមញ្ញមិនមែនជីបាទរថយន្តស្រីទំនើបម៉ាស៊ីនត្រជាក់អីទេគឺជីកង់3ឥណ្ឌាបាទដែលមើលទៅហាក់បីដូចជាស្អាតមួយយ៉ាងដែរបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ពិតជាមើលមិនចង់ស្គាល់ទាល់តែសោះឯកឧត្តមហ៊ុនម៉ាណិតបានបង្ហោះវីដេអូមុននេះបន្តិចដែលបានបង្ហាញអំពីសកម្មភាពឯកឧត្តមបានបើកកង់3ឥណ្ឌានិងដឹកកូនកូនដើរលេងកំសាន្តតាមដងផ្លូវបាទមួយចំនួននៅក្នុងរាជធានីភ្នំពេញដែលឯកឧត្តមបានសរសេររៀបរាប់យ៉ាងដូចនេះថាកូនកូនឲ្យបើកតាក់ស៊ីបាទស្ងាត់នេះបាទមើលក្បាលពស់តិចពិតជាធំមែនបាទមេតូចបាទថាឲ្យបើកគឺត្រូវតែបើកកន្លងមកគេសង្កេតឃើញថាឯកឧត្តមហ៊ុនម៉ាណិតតែងតែប្រើប្រាស់ជីវិតសាមញ្ញនិងមានភាពបារុះរីរិយតៈគួរឲ្យគោរពនិងគួរឲ្យកោតសរសើរយ៉ាងខ្លាំងទូបីជាលោកមកជាថ្នាក់ដឹកនាំប្រទេសក៏ដោយក៏លោកមិនដែលបាអះអាងនិងអួតអាងបាធ្វើជាអ្នកបាខែងរែងបាហ៊ឺហាហួសហេតុពេកដែរបាដោយលោកគ្រាន់តែប្រើជីវិតសាមញ្ញបាជិះម៉ូតូក៏ធ្លាប់មកជិះកង់3ឥណ្ឌាបាទដោយលោកបើកផ្ទាល់តែម្ដងដោយលោកបានបញ្ជាក់ថាបាទមេតូចបញ្ជាឲ្យទៅណាគឺលោកទៅនោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆ្នាំខ្ញុំបាទសូមអរគុណនិងសូមគោរពលា